ការងាររបស់ខ្ញុំគឺគ្រប់គ្រងរដ្ឋបាលគឺបានន័យថាការគ្រប់គ្រងរដ្ឋបាលផ្លូវហ្នឹងគឺការត្រួតពិនិត្យផ្លូវដោះស្រាយគ្រោះថ្នាក់ចរាចរណ៍ហើយនឹងការទាមទារសំណងដែលពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ហើយនឹងនិយាយទៅទ្រព្យសម្បត្តិនៅលើផ្លូវដែលក្រុមហ៊ុនបានបំពាក់បាទខ្ញុំសប្បាយចិត្តព្រោះអីការងារនេះគឺជាការងារដែលមានអនាគតមួយល្អសម្រាប់ខ្ញុំថ្នាក់គ្រប់គ្រងបានយកចិត្តទុកដាក់ពីការពង្រឹងសមត្ថភាពបុគ្គលិកអញ្ចឹងគាត់ឃើញថាបុគ្គលិកមានឱកាសការងារក៏ដូចជាមានឱកាសក្នុងការវិវត្តខ្លួនគាត់តែងតែផ្ដល់ពេលវេលាឲ្យបុគ្គលិកក្នុងការបន្ថែមសមត្ថភាពខ្លួនឲ្យប្រជាជនខ្មែររបស់យើងមានការងារធ្វើកាន់តែច្រើនទី1ទី2ទៀតគឺការផ្ដោះដូរឱកាសការងារបងមានន័យថាខាងជនជាតិចិនគាត់មកធ្វើផលិតផលនៅប្រទេសខ្មែរយើងហ្នឹងគាត់ប្រកាសជាមានការគ្រប់គ្រងក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធបែបការងាររបស់គាត់ទៅបងអញ្ចឹងគាត់បានចែករំលែកការងារហ្នឹងមកកាន់បុគ្គលិកជើងបានទទួលបាននៅបទពិសោធន៍ជាច្រើនដូចជាការដោះស្រាយនៅលើផ្លូវក្នុងករណីមានបញ្ហាកកស្ទះចរាចរណ៍ករណីគ្រោះថ្នាក់ចរាចរណ៍អីផ្សេងគឺពួកខ្ញុំទទួលបានការបណ្ដុះបណ្ដាលបានយ៉ាងល្អពីសំណាក់ក្រុមហ៊ុននិងថ្នាក់ដឹកនាំមេចិនទាំងអស់បានបណ្ដុះបណ្ដាលបានយ៉ាងល្អប្រសើរក្នុងការដោះស្រាយនៅលើផ្លូវបានយ៉ាងរលូនការងារនៅផ្លូវល្បឿនលឿននេះគឺមានលក្ខណៈល្អប្រសើរសម្រាប់ខ្ញុំហើយថាបានផ្លាស់ប្ដូរជីវភាពខ្ញុំពីមុនពីការលំបាកមកដល់សពថ្ងៃគឺមានការល្អប្រសើរជាងមុនមានផ្លូវល្បឿនលឿននៅកម្ពុជានេះគឺល្អប្រសើរជួយជំរុញឲ្យសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជា